ការប្រើប្រាស់ picture format adjust group picture format adjust group គឺជាការកែប្រែនៅពន្លឺពណ៌និង mode ទ្រង់ទ្រាយនិងទំហំរូបភាពរបៀបប្រើបាទអញ្ចឹងយើងមើលក្នុង Microsoft Word យើងមកគឺយើងបញ្ចូលរូបភាពមួយសិនទី1គឺខ្ញុំ click ទៅពាក្យថា insert ទី2យកពាក្យថា picture បាទរួចខ្ញុំយកពាក្យថានេះ picture រួចយកពាក្យ sample picture រួច select លើរូបភ្នំនេះមួយរួចចុច insert បាទអញ្ចឹងយើងមានរូបនេះមួយហើយបាទបន្តមកទៀតគឺយើងចាប់ផ្ដើមបាទចុចលើ format នឹងមកមានអាចារ្យមួយនេះគេហៅថាអាចារ្យ group អញ្ចឹងយើងរៀនមុនគេអំពីទី1គេហៅថា remove background គេថា remove background មានថាលុបផ្ទៃបាទពណ៌ផ្ទៃនឹងចេញអញ្ចឹងទី1គឺខ្ញុំឆ្លេចលើរូបភាពហ្នឹងទី2ខ្ញុំឆ្លេចលើបាទ remove background ហ្នឹងអញ្ចឹងពេលហ្នឹងវា remove ផ្ទៃជុំវិញវាចេញអស់ហើយសល់តែពណ៌ប្លុកដាល់ទេបាទអញ្ចឹងយើងឆ្លេចលើវាវិញមករួចយើងបាទចង់ឲ្យរូបយើងដូចដើមវិញគឺបើភ្លាមភ្លាមអញ្ចឹងយើងចុច undo ក៏បានវាមកវិញឬក៏យើងចុច redo វិញទៅតែ remove ចេញចេះយើងចង់ឲ្យរូបភាពហ្នឹងធ្លាប់ដូចដើមវិញអញ្ចឹងយើងคลิกលើវាបាទចុចលើពាក្យនេះ reset picture អញ្ចឹងคลิกលើហ្នឹងមកបាទធ្លាប់ឲ្យរូបដូចដើមវិញយើងមើលទី2តាក់ទងនឹង correction អញ្ចឹង correction គឺការកែប្រែពន្លឺអញ្ចឹងពេលដែលយើងคลิกលើរូបភាពហ្នឹងមកចុចលើ correction ហ្នឹងមកអញ្ចឹងបើយើងយករូបនេះចាំបានវាភ្លឺច្បាស់ចេះតែម្ដងអញ្ចឹងคลิกលើហ្នឹងយកបាទរូបខ្មៅចេះអញ្ចឹងពេលហ្នឹងវាល្ងឹតចេះបាទអញ្ចឹងយើងคลิกលើវាបាទយក mode មួយណាដែលយើងចង់បានបាទបន្ទាប់មកទៀតយើងមើលតាក់ទងហ្នឹង color មានន័យថាការកែប្រែពណ៌អញ្ចឹងទី1យើងคลิกលើ picture ហ្នឹងមកបាទយើងមើលអញ្ចឹងបើខ្ញុំយកចេះអញ្ចឹងវាទៅជាពណ៌រៀងបាទក្រហមបែបហ្នឹងបើខ្ញុំយកពណ៌នេះពណ៌នេះទៅរៀងខៀវអញ្ចឹងបាទអញ្ចឹងយើងអាចជ្រើសរើស mode ណាដែលយើងចង់បានបាទយើងមើលតទៀតពាក្យថាបាទ artistic effect mode color ឬក៏ mode fill អញ្ចឹងយើងคลิกលើហ្នឹងមកហើយយើងคลิกលើបាទคลิก mode នេះអញ្ចឹងคลิกលើ mode នេះអញ្ចឹងវាទៅជាកលាកលាចេះឬយើងចុចលើ reset នេះមកវិញមកពេលវាធម្មតាវិញរួចយើងคลิกលើ effect ហ្នឹងមកបាទយក mode បែបនេះវិញអញ្ចឹងវាទៅជាបាទ mode ដកទឹកចឹងមកឬក៏យើងคลิกយក mode នេះវាទៅជា mode បាទ swill កលាកលាឬក៏ងឹតចឹងបាទអញ្ចឹងយើងចុចលើនេះហ៎យកពាក្យ reset វិញអញ្ចឹងពេលហ្នឹងវាធម្មតាវិញរូបភាពបាទអញ្ចឹងមួយទៀត compress picture សម្រាប់បាទបង្រួមទំហំឲ្យតូចអញ្ចឹងនៅលើនេះអញ្ចឹងអានេះយើងនឹងរៀននៅមេរៀនក្រោយបាទ change picture ការបដូររូបភាពអញ្ចឹងយើងคลิกលើរូបភាពហ្នឹងមកចុចលើនេះchange picture អញ្ចឹងយើងអាចទាញយករូបផ្សេងមកដាក់ឧទាហរណ៍រូបមកនេះចុច insert មករូបហ្នឹងវិញបាទអញ្ចឹង reset ដូចជាយើងធ្លាប់បានប្រើញឹកញាប់ហើយឧទាហរណ៍យើងយក mode ញ៉ៃចេះយើងចង់ឲ្យវាត្រឡប់ដូចដើមវិញ click លើ reset ហ្នឹងមកបាទអញ្ចឹងមានន័យថាកំណត់រូបភាពឲ្យដូចដើមវិញបាទអញ្ចឹងមេរៀននៅក្នុង adjust group គឺយើងរៀនតែប៉ុណ្្នឹងទេ